ដើម្បីទទួលបានវីដេអូថ្មីថ្មីសូមអ្នកទាំងអស់គ្នាជួយចុច Subscribe រួចហើយចុចសញ្ញាកណ្ដឹងជាការស្រេចសូមអរគុណថ្ងៃនេះខ្ញុំមានអ្វីចង់ប្រាប់អ្នកទាំងអស់គ្នាពីអ្នកច្រៀងនិងអ្នក Cover Bot គេចាំមើលអ្នកទាំងអស់គ្នាថាប្លែកយ៉ាងណាពីរោះយ៉ាងណាខុសគ្នាយ៉ាងណាទៅអានេះ Bot Scene របស់គេពីរោះខប់សេរីជាពាក្យឈឺចាប់រស់នៅជាមួយរូបខ្ញុំប្រៀបដូចជាស្លាប់និយាយមិនដែលស្ដាប់ឆាប់ខឹងមិនចែងមានកំហុសប្រងមួយណាដែលថាមិនខូចរឿងស្រីសុំតងលួងអូនតិចតួចអូននឹងអភ័យអូនមិនយកទោសបីជាប្របីនៃបរងអានតែខ្លួនជាប្រងធ្វើរឿងខុសមិនថ្មីធ្វើឲ្យស្រីម្នាក់ស្ទើររោគចិត្តមានជីវិតអត់ន័យរស់នៅដើមបីគេគ្រប់ពេលបានត្រឹមខោចិត្តតាំងពីស្គាល់បងអូនធ្វើគ្រប់យ៉ាងស្នាមទឹកភ្នែកស្នាមឡាំឈាមស្រក់ព្រោះតែបងព្រោះតែស្រឡាញ់ចង់បំពេញបំណងដើម្បីរូបបងវេវៃក៏អូនហ៊ានធ្វើរាល់ទង្វើផ្លើតផ្លែនទាំងឡាយដើម្បីឲ្យខ្លួនសប្បាយមិនកាត់ពីវ័យបងលូស្រីចាកោះរូបអូនជាតិនេះខំហើយមានស្ងួនដែលស្រឡាញ់បងអូនណាប្រពន្ធស្រឡាញ់ចូលរបកណាគឺអ្នកខោបបត់គេខ្ញុំចង់ឃើញរបកហើយចង់ឃើញមែនតែប្របានស្ដាប់ហើយខ្ញុំថាអញអត់បានប្រាប់ណាស្នេហ៍នឹងប្រែថាជាពីងឈឺចាំអប់ជ្រៀងទៅលោកអើយគោដាច់អស់ហើយលោករួននៅជាមួយរស់ខ្ញុំព្រៀមដូចជាស្លាប់និយាយមិនដែលស្ដាំចាប់ខឹងមិនចេះមានកំហុសប្រមួយណារថាមិនខូចរឿងស្រីហេហើយតែគេតារាណោះសំបីតែជាងក៏គេឆែងកប៉ៅដែរសុំទោសលោកអូនតិចតួចអូននឹងអភ័យអូនមិនយកទោសបីព្រោះជាប្របីនៃបរងអាងតែខ្លួនជាប្រុសធ្វើរឿងខុសមិនធ្វើធ្វើឲ្យស្រីម្នាងស្ទើររោគចិត្តមានជីវិតអត់ន័យព្រោះនៅដើមបីគេគ្រប់ពេលបានត្រឹមកោចិត្តអឺនៅផ្លេចបរោបាទជាងមកទៀតទៅលោកអើយអូនធ្វើក្រំយ៉ាំស្នាមទឹកភ្នែកស្នាមឡាំឈាមស្រពោះតែបងព្រោះតែស្រឡាញ់ចង់បំពេញបំណងដើម្បីរੂកបងវៃវៃក៏អូនហ៊ានធ្វើរាល់ទង្វើផ្លើតផ្លើនទាំងឡាយមិនគិតពីអ្វីបងមានស្រីអាប៉ែនេះច្រៀងក៏ប្លែងជាង
อาเปะมีทีเดียวบ้านเอ้ยปลาเดอเชียงเตี๋ยเต๋อก้มขบไอ้น่ะจับขยมจอซีสระก็จะปลาเดอไอเชียงรถอ่อหอยอ่ะเชียงแล้วพวกไอ้เจ้าเปียมันได้แต่อะเชียงมันไงเฮาอย่าหอกอะไรจวัดเคยเนี่ยต้องเชียงเรียงจูนเปลี่ยนนิ่งกลมสันมนุ่มมันยังเฮลีดามใบบองท่าโอ้บ้านบ้านแล้วบ้านโอ้บ้านทั้งบ้านเลยสวดท่าบัจจบอดนั่นเนี่ยเขาเปอร์อนาปรุจิสมนัวนี่นะอันบิบบ่ชลาวินะฮะผู้อันสดาพาวยายหนึ่งมีนไอ้สมเหลงกวดอาโยจิกาบานตาอาโยจะดังจับนู้เซบาน